តោះសួស្តីបងប្អូនទាំងអស់គ្នានេះគឺជាសោស៊ីនរបស់ Gear Morning 012ឬក៏ Gear Ray 012វាគឺជាប្រភេទ Smart Key ហើយបងប្អូនទាំងអស់គ្នានៅពេលដែលយើងប្រើប្រាស់បែបនេះសោរបស់យើងគឺមានសភាពរាងចាស់បន្តិចហើយរាងឆ្នោតអញ្ចឹងទៅអញ្ចឹងដើម្បីយើងចង់ឲ្យសោ Smart Key របស់យើងស្អាតគឺយើងមានតែដាក់ស្រោមបាទអញ្ចឹងនេះគឺជាស្រោមពណ៌ផ្កាឈូកសម្រាប់បងបងស្រីស្រីដែលគាត់ស្រឡាញ់ពណ៌ផ្កាឈូកគាត់អាចធ្វើការដាក់ជាមួយនឹងពណ៌នេះបានអញ្ចឹងមានភាពងាយស្រួលមែនទែនយើងគ្រាន់តែយក smart key របស់យើងហ្នឹងហើយយើងដាក់ចូលមកបាទនេះគឺខាងក្រោយហើយនេះគឺជាខាងមុខអញ្ចឹងគឺយើងដាក់វាបញ្ចូលទៅក្នុងហ្នឹងបាទបាទអញ្ចឹងនេះគឺជាសម្រស់បន្តោងសោ Smart Key Gear Morning 012ឬក៏ Gear Ray 012របស់យើង គឺវាមានភាពស្អាតខ្លាំងមែនទែននិងប្រណិតខ្លាំងមែនទែនដោយវ៉ាន់សងខាងគឺគេប្រើប្រភេទ inox អត់មានច្រេះទេបាទហើយយើងមានបន្តោងសោដែលគេដាក់ថាគៀបាទនេះគឺជា logo ថ្មីរបស់គៀហើយនៅពីក្រោយសោរបស់យើងក៏គេដាក់ logo គៀថ្មីនេះដែរអញ្ចឹងមើលទៅវាស្អាតខ្លាំងមែនទែនហើយគេក៏ផ្ដល់ជូននៅបន្តោងមួយទៀតដែលយើងអាចធ្វើការបំពាក់នៅកន្លែងនេះបានដើម្បីបើបងបងប្រុសប្រុសគាត់អាចធ្វើការគៀបជាមួយនឹងចង្កេះខោរបស់គាត់មានភាពងាយស្រួលបាទហើយបើបងបងស្រីស្រីគឺគាត់អាចធ្វើការដាក់ប៉ុណ្នេះទៅភាគច្រើនគឺគាត់ដាក់នៅក្នុងកាបូបអញ្ចឹងគឺគាត់ដាក់អញ្ចឹងទៅគាត់យួរឬក៏គាត់កាន់មកមើលទៅវាស្អាតខ្លាំងមែនទែនអញ្ចឹងបើត្រូវការអាចធ្វើការកម្មង់ទិញឥឡូវនេះបានសូមអរគុណ។